លោកននសីហាដែលជាអ្នកម៉ៅការសំណងស្លៀកពាក់គេហៅថាបាទអឺខោមិនខោអាវមិនអាវទេក៏ប៉ុន្តែជីសុទ្ធតែរស់រយអឺបាទពាក់ខ្សែកប៉ុណ្ណាប៉ុណ្ណីហើយតែងតែបាទសម្ញែងនៅគេហៅថាលុយកាក់នៅលើបណ្ដាញសង្គមហ្នឹងធ្វើឲ្យមានអ្នកខ្លះក៏គេចំណែនហើយអ្នកខ្លះក៏គេបាទអបអរសាទរទៅបងប្អូនអរគ្នាក៏ប៉ុន្តែបងប្អូនឥឡូវនេះរឿងរ៉ាវគេហៅថាអឺមិនឈឺយកយកឈើទៅចាក់រុកបាទម្ចាស់សម័យខ្លួនហាក់ដូចជាមិនបានទៅថតរូបគេហៅថាវិញ្ញាបនបត្រនឹងនៅលើបណ្ដាញសង្គមទេក៏ប៉ុន្តែមានមិត្តភ័ក្តិរបស់គាត់បាទអត់ការងារធ្វើយករូបគេហៅថាវិញ្ញាបនបត្រវិស្វករហ្នឹងបាទទៅថតអួតនៅលើបណ្ដាញសង្គមថាលោកននសង្ហានេះគឺជាអ្នកបាទមានសញ្ញាបត្រត្រឹមត្រូវនៅក្នុងការសាងសង់ផ្ទះបាទសញ្ញាបត្រនោះគឺជាសញ្ញាបត្របាទវិញ្ញាបនបត្រនោះគឺបានមកពីសាលានាយកបាទវិទ្យាស្ថានបច្ចេកវិទ្យាកម្ពុជាទាំងដែលសាលាខាងលើនឹងបានប្រកាសថាអត់ដឹងថាបុគ្គលរូបនេះមករៀនតាំងពីពេលណាទេបងប្អូនអើយបងប្អូនទាំងគ្នារឿងរ៉ាវនេះគឺហួសចិត្តខ្លាំងមែនទែនហួសចិត្តត្រង់ថាម្ចាស់សម័យខ្លួនអត់ប្រហោះទេក៏ប៉ុន្តែមានបុគ្គលម្នាក់ទៀតបាទយករូបអឺថតដែលគាត់បាទយើងនិយាយទៅគេថាអឺសិក្សារៀនសូត្របាទមានច្បាប់ត្រឹមត្រូវចឹងទៅបាទថាអូខ្លួនពិតជាបានរៀនពិតប្រាកដមែនទាំងដែលសម័យខ្លួននោះគឺមិនដឹងថាទៅរៀនតាំងពីពេលណាអូយឥឡូវនេះខាងវិទ្យាស្ថានគេហ្នឹងគឺគេចេញមុខមកបកស្រាយឲ្យថាជាវិទ្យាស្ថានដែលคล้ายคล้ายទេឥឡូវគេថាคล้ายคล้ายបងប្អូនទាំងគ្នាបាទហើយមកឥឡូវនេះសម័យខ្លួនបើយើងនិយាយទៅថាអឺនៅមិននៅយកឈើទៅចាក់រុកបាទកើតទៅជារឿងអាហ្នឹងអាកើតទៅជារឿងហ្នឹងមកជុំឯណាបងប្អូនទាំងគ្នាងុំនោះវាពាក់ព័ន្ធទៅនឹងការក្លែងបន្លំនៅច្បាប់ទៅទៀតបាទក្លែងបន្លំច្បាប់គឺវាពាក់ព័ន្ធទៅនឹងការបោកទំនុកចិត្តអ្នកដែលគេសាងសង់ផ្ទះឬក៏អឺស្អីស្អីហ្នឹងបងប្អូនបាទសម្បីតែលោកពូផៃវណ្ណៈក៏បានចេញមុខមកនិយាយពាក់ព័ន្ធទៅលើរឿងរ៉ាវទាំងអស់នេះផងដែរអញ្ចឹងវាមិនមែនជារឿងរ៉ាវលេងសើចទេដែលយើងអត់មានច្បាប់ទម្លាប់ត្រឹមត្រូវក៏ប៉ុន្តែយើងហ៊ាននៅក្នុងការម៉ៅការសាងសង់ផ្ទះម៉ៅការសាងសង់វិឡាម៉ៅការបាទគ្រប់កន្លែងឥឡូវសួរថាបើសិនជាមានបញ្ហាអីមួយត្រូវកើតឡើងណៅណាជាអ្នកទទួលខុសត្រូវបាទបងប្អូនអរគ្នាត្រង់ចំណុចនេះមួយគឺវាសំខាន់ខ្លាំងមែនទែនសំខាន់ត្រង់ថាអឺអ្នកដែលធ្វើផ្ទះហើយគឺធ្វើអីចុះបើសិនជាកើតមានឧបទ្ទវហេតុអីមួយថាតើវានឹងទៅជាយ៉ាងណានេះមិនមែនជារឿងរ៉ាវលេងសើចទេបងប្អូនគ្នាជារឿងរ៉ាវយឺដែលយើងត្រូវតែគិតក៏ប៉ុន្តែបើសិនជាគាត់មានជំនាញធំទៅអាហ្នឹងវាអត់អីទេចុះបើគាត់បាទមិនមានជំនាញធំទៅមិនមានការទទួលស្គាល់ពីក្រសួងមិនមានការទទួលស្គាល់វិទ្យាស្ថានបច្ចេកវិទ្យាខាងកម្ពុជាឬក៏គេហៅកាត់ថាសាលាតិចណូនេះថាតើវានឹងទៅជាយ៉ាងណាបាទគាត់សាងសង់ជារឿងរបស់គាត់គាត់មានជំនាញជារឿងរ៉ាវរបស់គាត់ក៏ប៉ុន្តែគាត់បន្លំឯកសារពាក់ព័ន្ធទៅនឹងការសិក្សារបស់អឺបាទសាលាមួយវាពិតជាធ្ងន់ធ្ងរខ្លាំងមែនទែនឥឡូវថាគាត់មានវិញ្ញាបនបត្រពីសាលាតិចណូទាំងដែរអឺសាលាតិចណូហ្នឹងអត់បានបាទរៀនអីឬក៏ផ្ដល់ចំណេះដឹងដល់គាត់ទេអូថាបើសិនជាមានបញ្ហាណាមួយពាក់ព័ន្ធទៅនឹងសំណងសួរថាតើអ្នកណាជាអ្នកទទួលខុសត្រូវតើនៅណាជាអ្នកបាទអឺបាទដោះស្រាយរឿងហ្នឹងទីមួយពាក់ព័ន្ធទៅនឹងសាលាតិចណូបាទគេនឹងចោទថាអូរៀនពីនេះទៅហើយបាទសិស្សចេញមកមិនមានគុណភាពតើសាលាហ្នឹងវាយ៉ាងម៉េចសួរថាមាននរណាម្នាក់គេទៅរៀនទៀតអត់បាទអត់បាទអញ្ចឹងមកទៅនៅពេលនេះលោកននសង្ហាក៏មិនទាន់ចេញមុខបកស្រាយយ៉ាងណាដែរចំពោះបញ្ហានឹងបងប្អូនទាំងគ្នាព្រោះអីអឺបើយើងនិយាយទៅគេហៅថាគាត់ស្ងាត់មែនទែនគាត់ស្ងាត់ទេក៏ប៉ុន្តែវាមានអាអ្នកយកលិខិតនឹងវាទៅគេហៅថាយកទៅបង្ហោះឲ្យធ្វើឲ្យផ្អើអញ្ចឹងណាអ្នកខ្លះក៏ចេញមុខមកបាទអឺគេហៅថាអឺកាន់ជើងអញ្ចឹងទៅអ្នកខ្លះក៏ចេញមុខបែបឌឺដងអញ្ចឹងទៅអ្នកខ្លះក៏ជ្រិញគាត់តែគាត់ពាក់ខ្សែកធំធំហ៊ីហៀពេកអួតសំញែងទាំងដែលហ្វេនខ្លះគាត់បាទរោគស្អីហូបមិនបានផងការថតបង្ហោះឬក៏បង្អួតអ្វីក៏ដោយនៅលើបណ្ដាញសង្គមវាជារឿងរ៉ាវធម្មតាទេបងប្អូនគ្នាក៏ប៉ុន្តែយើងត្រូវដឹងថា មិនមែនអ្នកមើលយើងគឺជាអ្នកមានទាំងអស់ឯណាបាទក្រុមអ្នកខ្លះរោគទៅហូរោគតែស្អីហូបមិនបានផងអីតែយើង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 ទៅយ៉ាងម៉េចទៅវិញចឹងបានថាតាមពិតគាត់រកស៊ីស្រួលតាបាទដូចអត់មានអីទេគាត់មើលការសំណងតាមខេត្តតាមភូមិតាមក្រុងតាមគ្រប់ទីកន្លែងមានការគ្រប់គ្រងគាត់ហើយថ្មីថ្មីនេះបាទគាត់ទៅទិញរស់រយតម្លៃរាប់លានដុល្លារទៀតបាទអញ្ចឹងអ្នកណាមិនស្ញប់ស្ញែងទៅនឹងជីវិតរបស់គាត់ទាំងដែលអឺអ្នកខ្លះរកមកជីវិតហើយរកទៅលុយ10000ដុល្លារនៅខ្លួនមិនមានផងបងប្អូនអរនេះគិតតែពិចារណាត្រង់ចំណុចនេះទៅឥឡូវនេះការរកស៊ីវាសុខសប្បាយទៅហើយក៏ប៉ុន្តែមិនដឹងថាបាទអ្នកដែលស្គាល់គាត់នោះបាទយកអារូបថតសាលាតិចណូទៅថតបង្ហោះនោះបាទយ៉ាងម៉េចទៅវិញបាទអញ្ចឹងពាក់ព័ន្ធទៅនឹងរឿងរ៉ាវខាងលើនេះគឺខាងសាលាបាទបច្ចេកវិទ្យាកម្ពុជាដែលហៅកាថាតិចណូបានធ្វើការបដិសេធមិនទទួលស្គាល់នៅសញ្ញាបត្រលោកណនសង្ហាឬក៏អ្នកម៉ៅការសាងសង់ផ្ទះមួយរូបដែលបានបង្ហោះនិងចែកចាយនៅលើបាទបណ្ដាញសង្គមប្រមាណថ្ងៃមកនេះយកទៅតាមសេចក្តីប្រកាសរបស់សាលាទីណូបានឲ្យដឹងថាថ្មីថ្មីនេះវិទ្យាស្ថានបានពិនិត្យឃើញមានករណីក្លែងបន្លំនៅសញ្ញាបត្ររបស់វិទ្យាស្ថានបច្ចេកវិទ្យាកម្ពុជាដោយមានអត្តសញ្ញាណដូចនៅខាងក្រោមឈ្មោះណនសង្ហាភេទប្រុសកើតនៅថ្ងៃទី3ខែសីហាឆ្នាំ1993ពាក់ព័ន្ធទៅនឹងខាងលើនេះគឺខាងវិទ្យាស្ថានបច្ចេកវិទ្យាកម្ពុជាបាទសូមធ្វើការបដិសេធបាទឬក៏មិនទទួលស្គាល់នៅសញ្ញាបត្រដែលមានឈ្មោះនៅខាងលើនោះឡើយព្រោះគឺបាទព្រោះវាគឺជាសញ្ញាបត្រក្លែងៗមិនមែនជាសញ្ញាបត្រដែលចេញដោយវិទ្យាស្ថានខាងលើនោះទេវិទ្យាស្ថានបច្ចេកវិទ្យាកម្ពុជាសូមគោរពស្នើសុំទៅដល់អាជ្ញាធរបាទឬក៏សមត្ថកិច្ចពាក់ព័ន្ធមេត្តាជួយចាត់វិធានការទៅតាមផ្លូវច្បាប់ទៅលើបុគ្គលរូបនេះផងអានេះរ៉ូស៊ីវាស្ងាត់ស្ងាត់បាទធម្មតាវាកាក់កបទៅហើយក៏ប៉ុន្តែបាទទៅចេញវិញ្ញាវិទ្យាស្ថានបច្ចេកវិទ្យាបាទកម្ពុជាដែលហៅកាថាតិចណូនោះវាជារឿងរ៉ាវខុសច្បាប់ខ្លាំងមែនទែនបងប្អូននេះមិនមែនខុសច្បាប់ធម្មតាណាបាទអានេះលក្ខណៈថាបន្លំសាលាគេមួយប៉ុណ្ណាប៉ុណ្ណីឥឡូវនេះធ្ងន់កហើយបាទឥឡូវឃើញគាត់ស្ងាត់អត់មានឃើញផុសអីទេហើយអ្នកដែលលុបបាទនៅវិញ្ញាបនបត្រហ្នឹងក៏បានលុបដែរអានេះដោះស្រាយនេះតាមក្រោយណាអត់ដឹងទេ